មានមួយមិនស្កប់មាន10មិនស្គាល់ដៃឆ្វេងកាន់បង្គាទឹកស្អ៊ូដៃស្ដាំកាន់សាច់អាំងថ្ងៃហ្នឹង buffet ប្រយស៊ីឡើងចង់បែកពោះព្រោះម៉ែខ្ញុំប្រាប់ថាមិនក្រនឹងស៊ីទេសូម្បីដល់ក្មួយខ្ញុំក៏វាមានដងដែរបានបងថ្លៃមួយចាដូចចិត្តចាក់ចូលគ្រប់កន្លែងនៅនេះអ្នកនេះចង់ហៅ refill ប្រហែលជើងក៏បានដែរតែយើងមានពោះដាក់វាដាក់ចិត្ត60000ដែរយើងស៊ីកុំឲ្យខាតទៅបើគិតទៅខ្ញុំអត់បានខាតទេគ្រាន់តែគិត oyster មួយចាន10000ណាគ្រាន់តែខ្ញុំម្នាក់ឯងហ្នឹងអស់6ចានបាត់ហើយហើយទំមមកផ្សេងផ្សេងមានបកងដាក់ឈីសចឹងទៀតមកជាតិស្លាប់អ្នកឲ្យខ្ទិះហ្មងហ្នឹងណាយាយខាងនេះគេអ្នកផ្ដួចផ្ដើមគំនិតឡើងគីឡូអត់ទ្រាំមិនបានយើងហៅថែម2ចានទៀតនិយាយទៅគឺយើងហៅថែមនេះថែមនោះបានគ្រប់មុខឲ្យតែយើងញ៉ាំអស់តែញ៉ាំសោះគេគិតលុយចឹងណាអ្នកធ្លាប់ញ៉ាំ buffet ដឹងហើយនៅនេះដូចជានៅ I show you ណាអ្នកទៅញ៉ាំបានខ្ញុំសុកចិត្តជិះពីសៀមរាបទៅពេញញ៉ាំណាដាក់ឯងតតែខ្លោចឆ្នាំងចឹងម្ដងនេះមិនចង់ខាតលុយទេអ្នកនេះញ៉ាំបដាគុណលុយចំណេញបដាប៉ុណ្ណឹងដូចជាឡើងគីឡូស្ទើយើងចេញពីនឹងទៅហូបបង្អែមលាងមាត់បែបសមុទ្រសមុទ្រមានអា cherry cheese នេះកិច្ចប្រហើយដាក់បុកល្ហុងទៅកូនអ្នកហាត់ប្រានអីគឺគេខ្លាចបំផុតបុកល្ហុងហ្នឹងហើយអានេះញ៉ាំទៅកាំងគីឡូសាហាហើយបើខ្ញុំវិញ it's okay ព្រោះខ្ញុំមានរូបមន្តថែរៀងប្រចាំខ្លួនណានិយាយពីស្រឡាញ់ជាងគេនឹងអាចចកេះមកក្តាប់នឹងអត់ហ៊ានឲ្យឡើងទេពួកដឹងតែខ្លួនឯងមានសាច់នឹងវាអត់ស្អាតសម្រាប់តែខ្ញុំឯណាគឺអញ្ចឹងខ្ញុំស្រឡាញ់បែបស្គមខ្ញុំត្រូវថែរៀងហើយអត់មានអញញ៉ៃអញញ៉ៃពិបាកអីច្រើនទេគឺញ៉ាំជាមួយនឹងប្រេងដូងខ្ញុំមិនញ៉ាំប្រេងដូងហើយខ្ញុំតែហាត់ប្រាណបានស្រកអីណាខ្ញុំហាត់ប្រាណហើយរត់ចោលគ្រូតែញយទេចឹងរូបមន្តអានេះគឺងាយជួយទីបំផុតគឺញ៉ាំមួយថ្ងៃមួយគ្រាប់ក្រោយពេលញ៉ាំអាហារកុំឲ្យឈឺកាពះវាអត់ប៉ះពាល់ដល់សុខភាពទេដោយសារតែវាសម្រកគីឡូតាមបែបធម្មជាតិតាមរយៈការដែលយើងនោមនិងការដែលយើងបែកញើសហើយអាគ្រាប់ថ្នាំហ្នឹងគឺវារលាយទៅតាមទឹកមាត់បើអត់ជឿអ្នកនរគ្នាយកទៅបៀមអាសបកថ្នាំហ្នឹងគឺវាទន់ហ្មងសម្រាប់អ្នកដែលគាត់កាំងគីឡូពិបាកស្រកគីឡូអីអាចសាកបានណាតែបើអ្នកនរគ្នាគីឡូធំខ្លាំងចង់ស្រកលឿនគឺញ៉ាំមួយថ្ងៃពីរគ្រាប់ ingredient ដែលគេផ្សំចេញមកគឺធម្មជាតិពិតៗពីប្រេងច្រើនមកដែលប្រេងសំខាន់ជាងគេហ្នឹងគឺប្រេងដូងហ្នឹងឯងដែលវាជួយទៅដុតកាឡូរីខ្លាញ់អត់ល្អនៅក្នុងខ្លួនស្រកទៅបែបសាច់ហាប់តឹងណែនអត់យាធ្លាក់មើលតាប្រេងដែលខ្ញុំច្បាច់ចេញពីថ្នាំហ្នឹងឯណោះគ្នាពេលដែលខ្ញុំជូតចេញចេញពីប្រអប់ដៃខ្ញុំហ្នឹងសាច់ខ្ញុំឡើងតង់សំខាន់គឺមានការទទួលស្គាល់ពីក្រសួងត្រឹមត្រូវអញ្ចឹងយើងទទួលបាននូវអារម្មណ៍មួយទំនុកចិត្តញ៉ាំតែអត់ប៉ះពាល់សុខភាពទេហើយស្រកតែគីឡូឯណាដល់គ្នាអត់មានទៅស្រកទ្រូងស្រកអីទេទ្រូងអ្នកគ្នាមានប៉ុណ្ណាគឺនៅដដែលនេះពោះអ្នកទៅញ៉ាំឆ្អែតណានៅតែប៉ុណ្្នឹងអត់មានប៉ោងទេណែកពុតសាយអេសនៅតែរលងដូចដើមសប្បាយចិត្តនឹងការខ្ញុំពាក់អីរលងលេងដូចមុននេះពាក់លើកមកតឹងអីហ្នឹងពិបាកវិញទេអញ្ចឹងបើអ្នកនរគ្នាកំពុងពិបាកចិត្តរឿងគីឡូឡើងស្រុតស្រុតអីអាចញ៉ាំអានេះបានញ៉ាំប្រេងដូងដើម្បីសម្រករាងតែបើអ្នកនរគ្នាចង់ពៅដើមទ្រូងដូចខ្ញុំអីអញ្ចឹងពីមុនវារៀបថេងតែឥឡូវវាបានឡើងបន្តិចទេដោយសារតែយើងញ៉ាំជាប់លាប់ដែរមួយរយៈនេះហោមួយថ្ងៃញ៉ាំមួយគ្រាប់ដូចគ្នាគ្រាន់តែមួយខ្ញុំញ៉ាំព្រឹកមួយខ្ញុំញ៉ាំល្ងាចអញ្ចឹងណា brand របស់ Tono តែមួយទេណាគ្នាខ្ញុំមកញ៉ាំតាម feedback ភ្ញៀវដែលគេប្រើផ្ទាល់ដែរណាញ៉ាំទៅបានផលពិតពិតចឹងចែកម្លែកអ្នកនរគ្នាដែរទៅរៀបពេកក៏វាមិនស្អាតដែរចឹងយើងតម្លើងបានមួយលេខពីរលេខចឹងណាវាពាក់អីទៅឃើញសមតែបើគេអ្នកស្រឡាញ់ធំធំញ៉ាំតតធំមកចាំឈប់ជួយទៅបំបត្តិក្លិននៅតំបន់ពិសេសទៀតរចឹងបើចង់បើដើមទ្រូងញ៉ាំប្រេងពេញប៉ចង់ស្រកគីឡូអាចញ៉ាំប្រេងដូងបាន។